ស្ដីជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកធ្វើស៊ុបអន្ទង់ចាស៊ុបអន្ទង់របស់ខ្ញុំគឺខ្ញុំអត់រំលីងអន្ទង់ជាមួយគ្រឿងទេគឺខ្ញុំយកបំពងជាមួយម្សៅស្រួយកុំឲ្យវាផ្ទុះអញ្ចឹងណាខ្ញុំបំពងឲ្យឆ្អិនត្រឹមតែ 50% ទេគឺខ្ញុំដួសចេញហើយដើម្បីខ្ញុំទៅធ្វើទឹកស៊ុបបងប្អូនចាទឹកស៊ុបរបស់ខ្ញុំគឺអត់មានអីទេមានតែគល់គ្រៃឬម្រេចលឹកក្រូចដែលបងប្អូនឃើញតាមការគួរអញ្ចឹងបងប្អូនចាមានខ្ទឹមសខ្ទឹមក្រហមហើយក៏ខ្ញុំលាយជាដុំស៊ុបស៊ីឈុនបន្តិចដើម្បីយកពណ៌ចាខ្ញុំមកប្រើជាម្ទេសផ្លោកយកមកច្រាំឲ្យក្រហមទៅណាបងប្អូនចាខ្ញុំប្រើទីដុំស៊ុបស៊ីឈុនបន្តិចមកដើម្បីយកពណ៌វាក្រហមល្អអញ្ចឹងទៅធ្វើស៊ុបត្រយងចេកនេះបេបងាយទេខ្ញុំមកធ្វើដូចម៉ែក្មេកខ្ញុំទេគឺម៉ែក្មេករបស់ខ្ញុំគាត់ធ្វើគាត់រំលីងតុងចូលជាមួយគ្រឿងតែម្ដងបងប្អូនចាហើយរួចក៏ខ្ញុំចាក់ទឹកចាក់អីទៅទឹកពុះឲ្យខ្ញុំបង់ទឹកត្រីចូលព្រោះឲ្យខ្ញុំពេលមុនហ្នឹងគឺខ្ញុំមកបានបង់ទឹកត្រីដល់ពេលទឹកពុះបានខ្ញុំបង់ទឹកត្រីបង់អីចូលគឺខ្ញុំបង់តុងរំងាស់ដើម្បីឲ្យដាច់ទឹកគឺខ្ញុំបង់សយងចេកចូលហើយបងប្អូនចាសយងចេករបស់ខ្ញុំហ្នឹងបងប្អូនអើយគឺខ្ញុំអត់បានកាត់វែងទេម៉ែក្មេកខ្ញុំអត់កាត់វែងដែរតែខ្ញុំកាត់ខ្លីៗវាងាយស្រួលដួសហូបអញ្ចឹងទៅចាខ្ញុំថាធ្វើឲ្យរាងសាបបន្តិចដើម្បីមានទឹកជ្រលក់ខាងក្រៅទឹកម្រេចអីចឹងបងប្អូនតែជ្រុលដៃជ្រុលស្ករអញ្ចឹងទៅរាងជ្រុលឥឡូវគឺល្មមតែម្ដងបងប្អូនអើយមិនបាច់ថែមថយមិនបាច់ជ្រលក់ទឹកកម្រេចទឹកអីក្រៅទេហើយឆ្អិនលួចរាល់លើកពីភ្លើងមកគឺខ្ញុំបងជាឲ្យតែម្ដងមិនបាច់ចាំរងចាំទៅហូបបាត់បង់ទេបងប្អូនបងឲ្យវាស្លោកតិចចឹងទៅពេលដួសហូបគឺល្មមតែម្ដងបងប្អូនហើយចាអត់មានថែមអាម្រេចទឹកអីទៀតទេបងប្អូនអើយព្រោះឲ្យវារាងល្មមហូបហើយមិនបាច់ចាំថែមតិចទេ